តើលោកអ្នកដឹងទេថានៅក្នុងតំបន់អាស៊ានតើប្រទេសមួយណាដែលអនុញ្ញាតឲ្យមានថ្ងៃឈប់សម្រាកច្រើនថ្ងៃជាងគេបង្អស់ចម្លើយគឺប្រទេសថៃដែលបានអនុញ្ញាតឲ្យមានថ្ងៃឈប់សម្រាកនោះដល់ទៅ29ថ្ងៃឯណោះពោលគឺជិត1ខែហើយប្រទេសមីយ៉ាន់ម៉ានិងឥណ្ឌូនេស៊ី27ថ្ងៃប្រទេសហ្វីលីពីន23ថ្ងៃកម្ពុជានិងប៊្រុយណេអនុញ្ញាតឲ្យ21ថ្ងៃប្រទេសឡាវ20ថ្ងៃប្រទេសវៀតណាម18ថ្ងៃប្រទេសម៉ាឡេស៊ី16ថ្ងៃចំណែកឯសិង្ហបុរីអនុញ្ញាតឲ្យត្រឹមតែ15ថ្ងៃប៉ុណ្ណោះ